ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនិយាយអំពីសារធាតុកាល់ស្យូមបងប្អូនណាអញ្ចឹងហើយនៅវីដេអូមុនយើងដឹងហើយថាកាលណាយើងខ្វះកាល់ស្យូមវាឲ្យសញ្ញាគេខ្លះហើយតែយើងត្រូវធ្វើម៉េចបានដឹងថាយើងលើសឬខ្វះកាល់ស្យូមអញ្ចឹងថ្ងៃនេះយើងនិយាយអំពីសញ្ញាដែលយើងលើសកាល់ស្យូមកាលណាលើសកាល់ស្យូមវាអាចធ្វើឲ្យយើងមានអារម្មណ៍ថានោមញឹកនោមញឹក ហើយហត់អស់កម្លាំងសេកទឹកខ្លាំងបាក់ទឹកចិត្តឈឺឆ្អឹងឈឺឆ្អែឈឺតាមសាច់ដុំបេះដូងដែរញាប់បងប្អូនណាហឹងហត់ហត់ចាហើយអីគេទៀតទៅជាមានអារម្មណ៍ថាឬថាល្វើយល្វើយអស់កម្លាំងបងប្អូនណាអាហ្នឹងក៏ជាសញ្ញាលើសកាល់ស្យូមវាមានអារម្មណ៍ថាចង់ក្អួតចង់អោធីងធូង អញ្ចឹងយើងត្រូវចាំថាសញ្ញាទាំងអស់នឹងទាំងលើសទាំងខ្វះហ្នឹងវាមិនមែនមានន័យថាកើតនៅលើមនុស្សគ្រប់គ្នាទេអញ្ចឹងអ្វីដែលយើងត្រូវចាំបាច់ត្រូវដឹងគឺបងប្អូនត្រូវតែចង់ដឹងថាវាលើសឬខ្វះគឺបងប្អូនត្រូវតែមើលឈាមបងប្អូនណា ត្រូវមើលឈាមបានបីដឹងថាតើយើងលើសឬខ្វះចា កាលណាយើងលើសយើងមានដំណោះស្រាយផ្សេងកាលណាយើងខ្វះយើងមានដំណោះស្រាយផ្សេងចា៎ហើយសញ្ញាទាំងអស់ហ្នឹងមិនមែនកើតនៅលើមនុស្សគ្រប់គ្នាទេយើងត្រូវចាំអញ្ចឹងណាហើយបុព្វហេតុដែលធ្វើឲ្យលើសនិងខ្វះហ្នឹងគឺខ្ញុំអត់លើកយកមកនិយាយឲ្យរៀបរាប់ឲ្យអស់ទេអញ្ចឹងដោយសារតែបុព្វហេតុទាំងអស់ហ្នឹងគឺវាពាក់ព័ន្ធគ្នាច្រើនអញ្ចឹងគោលបំណងនៅវីដេអូនីមួយៗរបស់ខ្ញុំហ្នឹងគឺឲ្យដឹងថាតើកាលណាយ
ហើយយើងចង់បង្ហាញពីគោលបំណងពិតនៅក្នុងវីដេអូនីមួយៗមិនមែនជាវីដេអូដែលបង្ហាញអំពីជំងឺឲ្យ គឺអ្វីដែលយើងចង់បង្ហាញគឺពាក់ព័ន្ធទៅនឹងការប្រើប្រាស់ថ្នាំចា៎អញ្ចឹងការឈោមយើងដឹងថាការឈោមវាមានពីរទៀតបងប្អូនណាមានការឈោមកាបូណាតការឈោមស៊ីត្រាតនិងជាថ្នាំខ្រប់ដល់ពេលថ្នាំចាក់វាមានការឈោមក្លុយកូណាតការឈោមឡាក់តាតទៀតបងប្អូនចា៎អញ្ចឹងអាចយើងការឈោមដែលយើងប្រើជាចាក់ហ្នឹងយើងអត់លើកយកមកនិយាយទេអ្វីដែលយើងចង់ផ្ដោតទៅលើគឺការឈោមកាបូណាតនិងការឈោមស៊ីត្រាត កាល់ស្យូមកាបូណាតហ្នឹងគេច្រើនផលច្រើនដោយសារអីកាល់ស្យូមកាបូណាតទីមួយវាមានតម្លៃថោកហើយគេអាចប្រើមិចចូលទៅក្នុងមីនរ៉លឬពពួកវីតាមីនច្រើនផ្សេងៗទៀតដូចថាបងប្អូនឃើញហ្នឹងនៅក្នុងប្រអប់ពពួកមូលទីវីតាមីនមីនរ៉លហ្នឹងគឺវាមានផ្លាស់មានន័យថាមានបន្ថែមនៅកាល់ស្យូមកាបូណាតគេដាក់យកកាល់ស្យូមស៊ីត្រាតទៅដាក់ក្នុងហ្នឹងឯង ព្រោះវាមានតម្លៃថ្លៃអញ្ចឹងបងដឹងហើយតែមួយថោកមួយថ្លៃប៉ុន្តែការឈោមកាបូណាតដើម្បីរលាយបានគឺវាត្រូវការមានអាស៊ីតកាហ្វេដើម្បីជួយសូបនៅសារធាតុកាឈោមហ្នឹងចូលទៅក្នុងរាងកាយរបស់យើងចា៎ហើយដល់ពេលកាឈោមស៊ីត្រាតវិញវាមានតម្លៃថ្លៃជាងប៉ុន្តែវាអត់ចាំបាច់ត្រូវការអាស៊ីតកាហ្វេដើម្បីអាប់សອບវាទៅទេគឺវាពេលយើងលាបចូលទៅ គឺទោះបីជាអាស៊ីតកាហ្វេហ្នឹងធ្វើការមិនធ្វើការក៏វាអាប់សອບទៅខ្លួនឯងបានដែរអញ្ចឹងមានន័យថាម៉ូលេគុលរបស់វាទូចៗជាងហើយការឈោមស៊ីត្រាតនឹងទៀតសោតគឺវាងាយបញ្ចេញមកតាមទឹកនោមមានន័យថានៅពេលដែលយើងញ៉ាំចូលទៅនៅដល់ម៉ោងដែលវាត្រូវចេញគឺវាបញ្ចេញអស់ពីក្នុងខ្លួនយើងតែបើការឈោមកាបូណាតគឺវាអាចនៅសល់នឹងហើយដែលជាបុកប្រហែលធ្វើឲ្យមាន គ្រោះតម្រងនោមអញ្ចឹងការដែលយើងជ្រើសរើសដែលល្អចាំបាច់សម្រាប់អ្នកដែលខ្វះកាល់ស្យូមគឺបងប្អូនពុកម៉ែត្រូវរើសយកកាល់ស្យូមស៊ីត្រាតដើម្បីជាសាប់ភ្លីមិនមានន័យថាជាសារធាតុបំប៉នកាល់ស្យូមនៅក្នុងរាងកាយជាប្រចាំអញ្ចឹងមនុស្សរាប់ពាន់លាននាក់នៅលើពិភពលោកគេប្រើកាល់ស្យូមជា សាប់ភ្លីមិនមានន័យថាជាអាហារប្រចាំថ្ងៃសម្រាប់ពួកគាត់នៅពេលដែលគាត់អស់រដូវពិសេសលើស្ត្រីអស់រដូវនិងបុរសដែលខ្វះកាល់ស្យូមហើយទៅលើអ្នកជំងឺរលាកសន្លាក់រ៉ាំរ៉ៃអ្នកជំងឺរុយម៉ាទីអញ្ចឹងគេប្រើពពួកកាល់ស្យូមស៊ីត្រាតនឹងជាអាហារបំប៉នសម្រាប់ឆ្អឹងរបស់ពួកគាត់ចា៎អញ្ចឹងនៅវីដេអូបន្ទាប់យើងនឹងដឹងថាតើយើងគួរជ្រើសរើសកាល់ស្យូមនៅកម្រិតណា ប្រើក្នុងរយៈពេលប៉ុណ្ណាដើម្បីសំស្របជាមួយបងប្អូនដែលមានបញ្ហាអរគុណបងប្អូនសម្រាប់វីដេអូខ្លីៗអរគុណអរគុណពុកម៉ែដែលតែងតែគាំទ្រអរគុណជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា
ជាថ្មីពាក់ព័ន្ធនឹងការឈុំបញ្ចប់ថ្ងៃនេះបងប្អូនណាអញ្ចឹងមុននឹងយើងដឹងថាខ្លួនឯងឯងនឹងខ្វះការឈុំឬការឈុំអីខ្ញុំបានរៀបរាប់នៅវីដេអូខាងដើមហើយណាបងប្អូនណាហើយតិចនិចមួយទៀតគឺយើងទៅគៀបឆ្អឹងបងប្អូនណាឃើញគេគៀបជើងឯងនៅតាមម៉ាតាមអីដែលគេគៀបឲ្យយើងហ្វ្រីហ្វ្រីហ្នឹងប៉ុន្តែក៏យើងត្រូវមើលជីនឹងដែរវាត្រឹមត្រូវអត់ឲ្យអត់ចឹងណាបងប្អូនណាចា៎ហើយ យើងត្រូវដឹងពីដំណើរការនៅក្នុងខ្លួនយើងមួយទៀតនៅមុនវ័យ30ឆ្នាំនៅក្នុងខ្លួនយើងគឺវាមានដំណើរការមួយគេហៅថាដំណើរការបំបែកឆ្អឹងចាស់បង្កើតឬក៏ជំនួសនៅកោសិកាឆ្អឹងថ្មីដើម្បីរក្សាលំនឹងឆ្អឹងនៅក្នុងខ្លួនប្រាណយើងប៉ុន្តែនៅពេលចាប់ពីវ័យ30ឆ្នាំឡើងទៅដំណើរការហ្នឹងវាអត់ប្រព្រឹត្តទៅទៀតអញ្ចឹងកាលណាបើវាអត់ប្រព្រឹត្តទៅទៀត បើយើងអត់ហូបការឈោមមកគ្រប់គ្រាន់ទេនោះវានឹងបង្កឲ្យមានបញ្ហាខ្វះការឈោមកើតឡើងចំពោះយើងហើយកាលណាការខ្វះការឈោមដូចខ្ញុំបានរៀបរាប់ខាងដើមអញ្ចឹងវាមានសញ្ញាជាច្រើនដែលអាចធ្វើឲ្យបងប្អូនសម្គាល់ខ្លួនឯងបានអញ្ចឹងបងប្អូនណាហើយកាលណាយើងខ្វះការឈោមមិនត្រឹមតែប៉ុណ្្នឹងទេតែកាលណាយើងចាប់ខ្វះកាន់តែវិវ័យទៀតទៅអញ្ចឹងវាអាចធ្វើឲ្យ បញ្ហាពុកឆ្អឹងនឹងកើតឡើងអញ្ចឹងកាលណាវ័យចាប់ពី30ឆ្នាំឡើងទៅគឺជាទូទៅគេឲ្យយើងអាសាឆែកមើលជាតិកាល់ស្យូមនិងគៀបឆ្អឹងមើលតែយើងមានខ្វះកាល់ស្យូមឬអត់អញ្ចឹងបងប្អូនណាពិសេសស្ត្រីយើងតែម្ដងហើយនៅជុំទៅតាមឯកសារមកចំនួនពាក់ព័ន្ធនឹងតម្រូវការកាល់ស្យូមនៅក្នុងខ្លួនយើងណាបងប្អូនចា វ័យចាប់ពី12ឆ្នាំទៅដល់15ឆ្នាំនឹងស្ត្រីមានផ្ទៃពោះឬក៏ស្ត្រីបំបៅដោះកូនដែលនៅក្មេងគឺគាត់ត្រូវការ1000មីលីក្រាមក្នុងមួយថ្ងៃហើយស្ត្រីវ័យចាប់ពី15ទៅ50ឆ្នាំស្ត្រីណាបងប្អូនចាប់ពី15ទៅ50ឆ្នាំមានផ្ទៃពោះឬក៏បំបៅដោះកូនគាត់ត្រូវការតែ1000មីលីក្រាមក្នុងមួយថ្ងៃទេចា ហើយស្ត្រីចាប់ពី60មួយឆ្នាំដល់អាយុ70ឆ្នាំគឺគាត់ត្រូវការ1300មីលីក្រាមក្នុងមួយថ្ងៃវិញចា៎ហើយចំពោះបុរសគឺអត់បែងចែកដូចស្ត្រីយើងទេព្រោះស្ត្រីយើងនៅមានពពោះបំបៅដោះដល់ពេលបុរសគេគិតដេរិចតែម្ដងគឺវ័យចាប់ពី15ឆ្នាំរហូតទៅដល់70ឆ្នាំគឺគាត់ត្រូវការជាតិកាល់ស្យូមជា ជាហេតុជាទូទៅនៅក្នុងខ្លួនត្រូវការរាល់ថ្ងៃហ្នឹង1000មីលីក្រាមក្នុងមួយថ្ងៃបងប្អូនណាចា៎អញ្ចឹងក្នុងករណីពិសេសមួយទៀតឬក៏មានបងប្អូនដែលគាត់វះកាត់អីអីត្រូវការកពទាផ្សេងកពេញថៃរយហ្នឹងខណៈគាត់វះកាត់គាត់អីអស់ទៅគឺគាត់ត្រូវការចាំបាច់នៅពពោះកាល់ស្យូមលើសពីយើងធម្មតាអញ្ចឹងអាហ្នឹងជាការដែល គូពេទ្យគាត់ត្រូវចេញអត់អំណងឲ្យយើងពិសាទេបងប្អូនមិនបារម្ភទេរឿងហ្នឹងអានេះគ្រាន់តែជាប្រភេទថ្នាំ OTC គឺជាជំងឺសាំសាំដែលបងប្អូនត្រូវចេះដឹងខ្លួនឯងត្រូវស្វែងយល់ពីខ្លួនឯងខ្លះដើម្បីយើងហូបអាហារមួយចំនួនបង្ក្រប់នៅការឈោមហ្នឹងអញ្ចឹងអាហារដែលមានជាតិការឈោមហ្នឹងមានអីគេខ្លះ មានអីគេខ្លះបងប្អូនមានទឹកដោះគោចាអញ្ចឹងអ្នកណាក៏ដឹងដែររឿងការឈោមគឺសម្បូរនៅក្នុងទឹកដោះគោនៅក្នុង cheese នៅក្នុង yogurt នៅក្នុង គេហៅគ្រាប់អាហារស្ងួតបែបគ្រាប់បងប្អូនដូចជាគេសណ្តែកដីគ្រាប់ almond គ្រាប់ស្វាយចន្ទីអស់ហ្នឹងសុទ្ធតែសម្បូរកាល់ស្យូមហើយពិសេសខ្លាំងបំផុតហ្នឹងគឺវាស្ថិតនៅក្នុងឆ្អឹង ឆ្អឹងហើយយើងសួរថាយើងចេះហូបឆ្អឹងគូហងឆ្អឹងហ្វូការ៉េអត់ការ៉េទេតែពេលនៅជាប់នឹងក្នុងខួរនឹងតិចតិចហ្នឹងគឺមានជាតិកាល់ស្យូមខ្ពស់ហើយមានអីទៀតឆ្អឹងត្រីហើយសួរថាយើងទៅហូបឆ្អឹងត្រីទាំងមូលការ៉េអត់ការ៉េគឺគេសំដៅទៅលើឆ្អឹងត្រីតូចតូចអាត្រីតូចតូចដែលវាសម្បូរទៅដោយជាតិកាល់ស្យូមហ្នឹងគឺគេយកទៅហាលឬក៏យកទៅខឬក៏យកទៅហាលឲ្យ ឲ្យស្មួតតែគេយកទៅកាន់ធ្វើជាម្សៅកូនត្រីបងប្អូនឃើញគេពេញនិយមហ្នឹងលើម្សៅកូនត្រីហ្នឹងគឺគេយកមកលាយជាមួយនឹងបបរជាមួយបាយជាមួយសឡអោយក្មេងៗគាត់ញ៉ាំអញ្ចឹងបងប្អូនណាចាហើយអស់ហើយប៉ុណ្ណឹងសម្រាប់ការឈោមហើយការលើសការឈោមមានបងប្អូនមកចំនួនគាត់ឆាតសួរថាបើលើសការឈោមគួរធ្វើម៉េច តាមពិតទៅអានេះពាក់ព័ន្ធទៅនឹងតិចនៃគ្រូពេទ្យកាលណាលើសកាល់ស្យូមគេត្រូវដោះស្រាយឲ្យយើងតាមលក្ខណៈបច្ចេកទេសមហូនណាអានឹងខ្ញុំអត់អាចជម្រាបជាទូទៅបានទេដោយសារតែពាក់ព័ន្ធបច្ចេកទេសកាលណាយើងជម្រាបទៅអាចធ្វើឲ្យ
miền phần bắc bộ từ lục bang bộ mà chấm nuốt quạt ai tinh do mà prapra luôn ai rư ấy giang na tới cố thôi ở miền bảy hà vịnh chẳng khi ông chấm điệp tại cà na khoa cứ ở hà tiếng của mình để khi ông điệp bóc bang bộ ai bị xa bán rư cờ tàu bình đặt cá chôm đặt luôn ai bang bộ cha ở con trai liên chụp khnien video mình tỏ tiền ở con bye bye.